គ្នាខ្ញុំបាទអឹមហេនេះថ្ងៃដែរខ្ញុំនឹងមកប្រាប់ពីកន្លែងយកដាវនៅសមុទ្រទី1ហ្នឹងហើយដែលដាវនៅសមុទ្រទី1គឺវាមានតិចទេណាគ្នានេះហើយដាវដែលខ្ញុំអត់ទាន់មាននោះគឺជាដាវវ៉ាដែលហ្នឹងហើយហើយយើងចូលមកកាន់កោះទី1ដែលកោះហ្នឹងគឺជាកោះដែលយើងកើតវងដំបូងគេដែលកោះហ្នឹងយើងអាចទិញដាវបាន2ណាគ្នាដែលដាវទី1មានឈ្មោះថាកថាណាហ្នឹងហើយហើយខ្ញុំនឹងចូលខេសគៀពីស្គារបស់វាគឺអត់មានអីឆ្ងាយទេគឺកថាអត់គោតែម្ដងណាគ្នាវាយកែទៀនតែម្ដងជាចំណែកអាដាវទី2ក៏ដូចតាមមិនដែរគ្រាន់ឈ្មោះផ្សេងគ្នារូបរាងផ្សេងគ្នាហ្នឹងហើយតែឈ្មោះរបស់វាឈ្មោះថាខាត់អះហ្នឹងហើយគឺអាដាវនេះគឺដូចតែគ្នានៅទេយើងមកចាំមើលឆ្ងាយយើងទៅដាវកេនបន្តទៀតតែដាវគេបន្តទៀតហ្នឹងគឺនៅចិត្តគ្នាទេគឺយើងគ្រាន់ដើរមកមុខមកណាគ្នាយើងនឹងឃើញកន្លែងមួយហ្នឹងហើយណាគ្នាគឺជាអាកោះកដាហ្នឹងឯងគឺយើងហៅតែកោះកដាទៅបានហើយដោយសារកោះហ្នឹងវានៅកដាគេអញ្ចឹងភាគច្រើនគេហៅហ្នឹងកោះកដាហ្នឹងហើយតែកោះកដាគឺវាមានមេមួយដែលមានឈ្មោះថាដេកឆាវហ្នឹងហើយអាដេកឆាវហ្នឹងគឺយើងអាចវាយយកដាវវាបានហ្នឹងហើយដែលឈ្មោះវាគឺឆាកឆាវហ្នឹងហើយគឺដាវរបស់វាយើងវាយទៅអាហ្នឹងមានភាគរយតរៈរបស់វាដែរណាគ្នាអានេះគឺជារូបរាងរបស់វានឹង showcase ជារបស់វាណាគ្នាគឺមានតែប៉ុណ្្នឹងទេណាគ្នាឥឡូវយើងកាន់មកចូលកន្លែង Pirate Village ណាគ្នាកន្លែងនេះក៏មានដាវផងដែរកន្លែងនេះគឺជាកន្លែងកោះ level 30ហើយអាដាវដែលគេហ្នឹងគឺមាន2ហើយដាវទី1នោះគឺជាឌូកាថាណាខ្ញុំបង្ហាញឲ្យមើលនេះនេះគឺជាឌូកាថាណាហ្នឹងហើយឌូកាថាណានេះគឺដូច CDK គ្រាន់តែរូបនេះវាខុសបន្តិចហ្នឹងហើយតែអត់សូវស្គៀវិញមិននិយាយគឺមកចាប់តែម្ដងណាគ្នាគឺចាប់មកចាប់តែម្ដងហើយចំណែកទី2នោះគឺជា Iron Man ហ្នឹងហើយអានេះគឺស្រួល farm ខាងមែនទេបើអូនអ្នកគ្នានៅ level តូចអីចឹងគឺទិញអានេះទៅគឺស្រួល farm យើងវាយ1 2 3គឺអុកយកតែម្ដងយើងគឺវាល្អណាគ្នាអាដានេះតម្លៃវាក៏គួរសមផងដែរអត់ថ្លៃពេកទេហើយយើងចូលទៅកាន់កោះថ្មីណាគ្នាយើងទៅ Paris Step ដើម្បីទៅអឺអីគេ Provision ណាគ្នាហើយយើងធ្វើការទៅតែម្ដងហើយយើងកាត់មកកន្លែង Provision មកទៅកុំឲ្យវីដេអូវែងឆ្ងាយពេលហ្នឹងហើយហើយកន្លែងទី Provision ហ្នឹងគឺយើងមកកន្លែងពូនេះមកគាត់នឹងយកដាវពីឲ្យយើងហើយតែដាវទី1នោះគឺជា triple katana ហ្នឹងហើយដាវនេះ fake ទេតែ effect រយដល់កហើយ skill ទី1ក៏អែម skill ទី2ក៏អែមផងដែរតែគ្រាន់តែវាអត់សូវឈឺទេហើយមួយទៀតពិបាកដាក់ចំសត្រូវណាគ្នាគឺពិបាកដាក់ចំខ្លាំងមែនតើដោយយើងតម្រូវចំណែកអាទី2នោះគឺជាដាវភួរហ្នឹងឯណាគ្នាដាវភួរអាដាវផៃអីអត់ដឹងដែរណាគ្នាដឹងផៃឬភួរទេណាគ្នាគឺបើអ្នកគ្នាដឹងជួយប្រាប់ខ្ញុំផងហ្នឹងហើយខ្ញុំអត់សូវដឹងនោះទេអាដាវនេះគឺវាល្អណាគ្នាអូអូ cherry ណាគ្នាយើងរើសទៅកាន់ទុកធ្វើហាគីណាគ្នាហើយតមកយើងទៅបន្តទៀតមកគឺនោះគឺជាកោះនៅក្រោមទឹកហ្នឹងហើយដែលកោះហ្នឹងវាទៅកន្លែងនោះទៅគឺយើងនឹងដល់ណាគ្នានោះគឺនៅមុខគាត់ណាគ្នាយើងដើរតាមផ្លូវហោះតាមផ្លូវទៅគឺយើងនឹងដល់ហើយណាគ្នានោះគឺជាកោះហ្នឹងដែលវានៅក្រោមទឹកណាគ្នាកោះហ្នឹងក៏មានដាវឲ្យយើងវាយយកផងដែរហើយខ្ញុំនឹងប្រាប់ថានៅកន្លែងណាគឺយើងទៅមុខទៀតទៀតសិនទៅអ្នកគ្នាគឺធ្វើដំណើរអញ្ចឹងគឺរៀងយូរតិចហើយហើយឥឡូវយើងនេះយើងចោះមកក្រោមទឹកហ្នឹងមកអ៊ីសៀវណាគ្នាសៀវយើងដាក់ចូលមកព្រៀបចូលហើយពេលចូលក្រោមទឹកហ្នឹងហើយយើងទៅចូលក្នុងដំណើរក្នុងចូលក្នុងប្រាសាទហ្នឹងណាគ្នាហើយយើងនឹងឃើញមេមួយដែលមេហ្នឹងគឺវាមានភាគរយ drop ដាវណាគ្នាដាវរបស់មេហ្នឹងគឺជា trident ហ្នឹងហើយដាវគឺអឺមួមេហ្នឹងកាន់ហើយណាគ្នាហ្នឹងគឺជាដាវហ្នឹងហើយហើយយើងវាយទៅវានឹងមានភាគរយ drop ហើយណាគ្នាយើងធ្វើការកាប់ខ្វៃមេហ្នឹងហ្មងទៅយើងកុំទុកនៅយូរច្រើនយ៉ាឥឡូវខ្វៃហើយតោះយើងទៅកោះថ្មីហ្នឹងហើយហើយដែលកោះថ្មីហ្នឹងគឺក៏មានដាវផងដែរក៏ដែលខ្ញុំនាំទៅសិតតែមានដាវហ្នឹងឯណាគ្នាឥឡូវនោះគឺយើងជឿនមកណាគ្នាកោះដែលយើងត្រូវទៅហ្នឹងគឺជាកោះគោកនៅឯមុខខ្ញុំហ្នឹងហើយយើងកាន់មកដល់កន្លែងកោះគោកហ្មងទៅហើយអាកោះគោកហ្នឹងហើយគឺជាកន្លែងដែលមានដាវមួយដែរដែលមានឈ្មោះថាដាវ Warden ហ្នឹងហើយដែលយើងត្រូវការវាយ Chief Warden ដើម្បីបានហ្នឹងហើយតែខ្ញុំអត់មានទេហើយសាក់វាយមួយសិនគឺបានណាគ្នាគឺ អាដាវហ្នឹងគឺកម្រណាគ្នាវារៀងកម្រដែរតែខ្ញុំវាយដែរបានទេហើយឥឡូវវាយទៀតក៏បានដែរគឺអាហ្នឹងគឺមេហ្នឹងណាគ្នានឹងចំណាំទៅថាមេហ្នឹងតែយើងទៅកោះសែនទៀតណាគ្នាដើម្បីយើងទៅទិញដាវសែនសែនហើយឥឡូវយើងធ្វើការដើរទៅមុខដើម្បីដើរទៅកន្លែងផ្សេងទៀតមកហើយយើងកន្លែងនេះយើងទៅចង់ទៅគឺជាចាំងកហ្នឹងហើយចាំងកមានក៏មានដាវមួយដែរណាគ្នាហើយណាគ្នាតែតែដឹងហើយអាដាវហ្នឹងគឺភាគច្រើនគេចូលចិត្តទៅយកតាមទេដែលការវាមាន damage ខ្លាំងហ្នឹងហើយហើយដាវនោះគឺជាដាវមួយដែលយើងត្រូវការធ្វើ quest វល់ខ្លាំងមែនតើ level 300ធ្វើបានហើយណាគ្នាតែត្រូវការធ្វើ quest យូរខ្លាំងមែនតើនេះគឺជាកន្លែងហ្នឹងហ្នឹងហើយបើយើងធ្វើ quest ហើយយើងនឹងបានសោចាក់យកវាហើយហើយយើងវាយតែម្ដងគឺបានហើយអត់មានភាគរយអីទេណាគ្នាហើយនេះគឺជាដាវហ្នឹងគឺ damage មហាសែនកប់តែម្ដងហើយខ្ញុំធ្វើការវាយមកទៅខ្ញុំអត់បានទេដោយសារខ្ញុំមានហើយណាគ្នាដល់យើងអត់មានយើងវាយទៅគឺបានតែម្ដងគឺ100%ដឹងតែបានហើយហើយយើងចូលទៅកាន់កោះមួយទៀតណាគ្នាកោះហ្នឹងគឺជាកោះ Sky Island គឺកោះហ្នឹងគឺខ្ញុំចូលចិត្តទៅតាមតែកោះហ្នឹងកាលខ្ញុំ farm បែកខួរជាងគេណាគ្នាគឺវាគឺគ្រោករាក់ច្រើនពេកឥឡូវខ្ញុំធ្វើការហោះទៅតែម្ដងណាគ្នាយើងហោះទៅវារៀងយូរណាគ្នាយើងប្រើ Brazil ចឹងវាហោះរៀងយូរហើយខ្ញុំក៏ប្រាប់ផងដែរវីដេអូក្រោយខ្ញុំនឹងយក Brazil ហ្នឹងទៅ PVP ហ្នឹងហើយតែវីដេអូនេះយើងយកមកហោះធ្វើជាអឺកម្រាប់ហត់ទៅយកដាវណាគ្នាយើងធ្វើការទៅសិនទៅនេះគឺនៅមុខឯណាគ្នាចិត្តដល់ហើយ Yes sir ដល់ហើយដល់ហើយហើយយើងធ្វើការចាំបន្តិចទៀតវានឹងដល់ឲ្យ Sky ហើយណាគ្នានេះហើយយើងដល់ហើយណាគ្នា Sky អី Sky ណាមិន Sky ណាណា Sky ហើយ Sky នេះក៏មានដាវផងដែរហើយនេះគឺជាដាវពូលក់ដាវហ្នឹងហើយដែលដាវដែលគាត់លក់មានដូចជា Do Hard Break ជាមួយនឹងដាវមួយទៀតមានឈ្មោះថាបាស៊ីនតូណាគ្នាអា Do Hard Break នេះគឺកាលមុនខ្ញុំចូលចិត្តលេងខ្លាំងមែនតើគឺវាវាយកទៅ farm គឺស្រួលណាគ្នាហើយខ្ញុំ farm មកដល់ណាដល់ណី farm រហូតដល់កម្រិតទី2ណាគ្នាហើយមួយទៀតនោះគឺបាយហ៊ានតូកាលមុនហ្នឹងខ្ញុំអត់មានលុយទិញទេបាយហ៊ានតូថ្លៃពេកណាគ្នាខ្ញុំទិញតែ Do Hard Break ហ្នឹងមកអឺសំមើលទិញ Do Hard Break បានគឺ view ខ្លាំងមែនតើយើងធ្វើការទៅលើទៀតមកហើយយើងគឺក៏មានដាវមួយផងដែរណាគ្នាហើយយើងទៅលើហើយយើងចោះចូលទៅក្នុងភាសានេះមកយើងចោះមកក្រោមមកយើងនឹងដល់កន្លែងមួយហ្នឹងហើយត្រប់មកយើងកុំខ្វល់ច្រើនយើងយើងមកនេះដើរតាមមេឃអីគេឈើធំហ្នឹងមកនេះយើងនឹងដល់ហើយណាគ្នាយើងកាត់កង់អានេះគេយកខ្វេះណាគ្នាយើងដើរទៅមុខទៀតមកយើងនឹងឃើញមេមួយណាគ្នាតែមេហ្នឹងប្រហែលគេវាយបាត់ហើយណាគ្នាអឺមេហ្នឹងគឺគេវាយបាត់ហើយណាគ្នាហើយមេហ្នឹងគឺមានឱកាសត្រប់ដាវមួយដែលមានឈ្មោះថាភូយហ្នឹងឯងដាវភូយនេះគឺយើងអាចយកទៅធ្វើ V2 បានហ្នឹងហើយហើយអាមេគឺជាមេចុងក្រោយនៃសមុទ្រទី1ផងដែរដែលយកយកណាគ្នានៅសល់ដាវមួយទៀតហ្នឹងខ្ញុំភឿរៀបរាប់ហ្នឹងឯណាគ្នាពីបាយបាយបាត់អីហើយដាវមួយនោះនោះគឺជានៅកោះមេកម៉ាហ្នឹងហើយហើយដាវគឺសម្ងាត់ខាងមែនតើដល់ថ្នាក់ខ្ញុំភឿដែរណាគ្នាដាវហ្នឹងក្រោយយើងដើរមកគៀននេះមកហើយនឹងខអបិគឺអត់តណាវាលក់ដាវហ្នឹងឯណាគ្នាហើយដាវហ្នឹងមានឈ្មោះថាសូខែហ្នឹងហើយចំបាត់សូខែហ្នឹងចំជុំខ្ញុំដើររងមើលផែណានេះសើមួយกันយេណានេះហើយគឺជាសូខែហ្នឹងហើយហើយខ្ញុំនឹងសូអឺសូស្គីរបស់វាណាគ្នាហើយយើងអត់ដឹងសូឯណាទេបើសាហេកណាគ្នាទៅសូរើមកអត់សូវមាន limit ទេដូចញ៉ាបានអាប់ Yes sir ជាមួយកក់ជាតិ2ព្រះចឹងមកគឺអែមខាងមែនតើណាគ្នាចឹងវីដេអូយើងមានប៉ុណ្្នឹងទេណាគ្នាបាយបាយ។